បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះដែរមានជាមួយនឹងហើមបាទកៅពីបាទពណ៌ស្លែងបងប្អូនណាបាទកៅពីលេងយ៉ាងហើយបាទឡានយើងស្ទើរទឹកឆ្នាំកាំងមុខកាំងក្រោយបាទយកទៅបាញ់កាំងមុខកាំងក្រោយស្តុបឡើងហើយបាទស្តុបឡើងក៏5ហើយបាទហើម LE ហ្នឹងហើយបាទទស្សនាឲ្យទៅបាទមុខក្រោយស្អាតសិនចាក់ងារជើងក្រោមហាប់ណែនល្អបាទបងប្អូនណាបាទធានាម៉ាស៊ីនធានាអបលេខឲ្យមកស្អាតតែម្ដងបាទនៅទៅយកទៅជួសទឹកឆ្នាំតិចតួចទេឡានជើងនេះបដែស្អីឡានជើងនេះដែរអត់ទាន់មានសាំងទេបងប្អូនណាបាទគឺអត់ទាន់មានហ្គាសទេគឺនៅប្រើសាំងបានសិនស៊ីនតែម្ដងជាមួយនឹងឡានជើងនេះដែរបាទទស្សនាទៅបាទផ្លាលេខភ្នំពេញ 2A ឯកសារគ្រប់បាទមានមកកំភ្លេតែម្ដងបាទបងប្អូននេះទៅទិញទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានជើងនេះដែរបាទចឹងដែររស់នៅឡើងបញ្ញាប់ឡើងបញ្ញាប់ឡើងបងប្អូនណាបាទចំនួនគឺមានកំណត់ជាយូគឺមានតែមួយគ្រឿងទេជាមួយនឹងឡានជើងនេះដែរបាទស្ទើរតែកាំងមកកាំងក្រោយទេបាទទឹកថ្នាំរបស់ឡានយើងបាទហ្នឹងហើយបងប្អូនណាស្ទើរតែប៉ុណ្្នឹងទេគឺមានបញ្ហាទេបាទនៅតែតែងទៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងហើម92ឡើងស្តុប95ហើយតម្លៃនៅនឹង channel ជើងក្រុមវីដេអូបងប្អូនកំពុងទៅទស្សនានឹងតែម្ដងបងយើងបាទរូនរងឡើងបញ្ញាប់ឡើងបញ្ញាប់ឡើងបងប្អូនណាបាទចំនួនគឺមានកំណត់ជាយូគឺមានតែមួយគ្រឿងទេជាមួយនឹងឡានជើងនេះដែរបញ្ញាប់ឡើងរស់នៅឡើងបងប្អូនយើងបាទឡានស្អាតខាងក្នុងបាទគឺស្អាតដោយបងប្អូនកំពុងតែទស្សនានឹងតែម្ដងគឺមានបញ្ហាទេបាទបាទខាងក្នុងក៏អីវាស្បែកបាទពណ៌ក្លំឈើហ្នឹងហើយបងប្អូនណាពណ៌ប្រោនហ្នឹងហើយហើយជាមួយនឹងឡានយើងពណ៌ស្លែអេកសាគ្រប់កាពីឡើងកា5សម្រាប់បងប្អូនយកទៅជីកយកទៅរស់ស៊ីបាទគឺមិនខំឡើងឡើយជាមួយនឹងឡានជើងនេះដែរបាទលួចជូនក្នុងនំឡើយទូថ្លៃតម្លៃក្រុមទីផ្សារបងប្អូនអាចមកអាចទៅណែទៅណោសាកសួរពុំបានជាមួយលេខខ្ញុំក្នុងចំណងជើងឡានរបស់យើងដែរបងប្អូនណាបាទនៅក្បែរភ័យសអងបងប្អូនយើងបាទនៅក្បែរភ័យសបងប្អូនចង់បានចង់មើលអាចមកទស្សនាបានជាមួយនឹងឡានជើងនេះបាទលក់តម្លៃក្រុមទីផ្សារបងប្អូនណាបាទលក់ជូនទូទៅលក់ជូនថោកថោកទេបាទចំនួនគឺមានកំណត់យូយូគឺមានតែមួយគ្រឿងទេបងប្អូនយើងបាទចង់បានយូឡានត្រូស៊ីយកទៅជីបានលក្ខណៈរសាមានលុយតិចតួចបងប្អូនណាបាទគឺដឹងតែត្រូវបានតំណងជាមួយនឹងឡានជានេះដែរបាទដេញភ្លៀមប្រើភ្លៀមបងប្អូនណាមិនបាច់ចាំធូរអ្វីទៀតទេបាទបាញ់តកាងកាងទឹកថ្នាំស្ទើរតិចតួចសាច់ដែកនៅស្អាតបងប្អូនណាស្ទើរតែទឹកថ្នាំតិចតួចទេជាមួយនឹងហើមកៅពីឡើងស្តុបហើយកៅ5ហ្នឹងហើយបាទពណ៌ស្លែបាទឡើងស្អាតបុកខយអត់មានបញ្ហាទេបងប្អូនបាទសាក់ស៊ីស្អាតបាទស្អាតអត់មានបញ្ហាទេជាមួយនឹងឡានជានេះដែរបាទនៅតែតែងទៅយកទៅប្រើប្រាស់តម្ដងបងប្អូនបាទចឹងដែររុះរន់ឡើងរុះរន់ឡើងប្រញាប់ឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់ជាមួយនឹងហើមលក់ជូនទូទូលក់ជូនតោកតោកបងប្អូនមានលុយតិចតួចបាទដឹងតែត្រូវប៉ាន់តែម្ដងដឹងតែតែងទៅយកទៅប្រើតែម្ដងបងប្អូនយើងបាទអរគុណច្រើនបងប្អូន